នប់ជុំអ្នកទាំងអស់គ្នាហើយនេះក្រង់ហើយហើយក្រង់ហើយហើយនេះជាប្រភេទនប់ជុំជុំចិត្តតែម្ដងនប់ជុំអ្នកទាំងអស់គ្នាហើយនេះក្រង់ហើយហើយក្រង់ហើយហើយនេះជាប្រភេទនប់ជុំជុំចិត្តតែម្ដងនប់ជុំអ្នកទាំងអស់គ្នាហើយនេះក្រង់ហើយហើយក្រង់ហើយហើយនេះជាប្រភេទនប់ជុំជុំចិត្តតែម្ដងនប់ជុំអ្នកទាំងអស់គ្នាហើយនេះក្រង់ហើយហើយក្រង់ហើយហើយនេះជាប្រភេទនប់ជុំជុំចិត្តតែម្ដងនប់ជុំអ្នកទាំងអស់គ្នាហើយនេះក្រង់ហើយហើយក្រង់ហើយហើយនេះជាប្រភេទនប់ជុំជុំចិត្តតែម្ដង